នេះជាមេរៀនថ្នាក់គណិតសាស្ត្រហៅថា Math 101មេរៀនទី8យើងសិក្សាអំពីប្រាក់ចំណូលចិញ្ចូវកាលពីគ្រូសិក្សាវិជាវិស្វករប្រហែលពី40ឆ្នាំមុនសាលាមហាសកលវិទ្យាល័យនៅសហរដ្ឋអាមេរិកតម្រូវឲ្យរៀនខាងនេះប្រហែលជា1ឆ្នាំមួយឆ្នាំគ្រាន់តែគណនាលេខអំពីប្រាក់ចិញ្ចូវហើយនឹងតម្រូវឲ្យរៀនមួយឆ្នាំទៀតអំពីពាណិជ្ជកម្មពិភពលោកដូច្នេះអាខាងប្រាក់ខាងយើងរកស៊ីអីអស់ហ្នឹងគឺសាលាតម្រូវឲ្យរៀន2ឆ្នាំចំពោះថ្នាក់យើងគ្រូគិតថាយើងគួរតែរៀនវាដែរព្រោះអីចំពោះយើងរស់នៅក្នុងសង្គមចាយលុយតើតើយើងយល់អំពីការប្រាក់តើតើយើងយល់អំពីប្រាក់ចិញ្ចូវទោះបីយើងគ្មានបំណងរកស៊ីអ្វីខ្លួនឯងក៏យើងត្រូវការលុយជួនកាលយើងត្រូវការខ្ចីធនាគារខ្ចីគេអញ្ចឹងទៅធម្មតាយើងខ្ចីគេគឺគេគិតការប្រាក់ហើយដូច្នេះវាចំណុចសំខាន់យើងត្រូវការចេះបញ្ជាក់លេខអស់នឹងខ្លួនឯងក្នុងមេរៀនយើងមួយនេះយើងនឹងប្រើបញ្ចាយកទេទំនើបរៀនបញ្ជាក់វាខ្លួនឯងហើយយើងប្រើប្រូក្រាមដូចជា Octave ដើម្បីបញ្ជាក់លេខរបស់យើងក្រែងយកក្រែងឡូយើងគិតខុសគណនាលេខខុសអីយើងមានកម្មវិធីឆែកវាBonjour tout le monde. សូមស្វាគមន៍ទស្សនិកជនទាំងអស់ខ្ញុំជាសុខាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកថ្ងៃនេះគឺ3រោចខែចែកឆ្នាំកពុទ្ធសករាជ2563ត្រូវជាថ្ងៃច័ន្ទទី22ខែមេសាឆ្នាំ2019វីដេអូមួយនេះគឺសម្រាប់ថ្នាក់គណិតសាស្ត្រហៅថាថ្នាក់ Math 101មេរៀនទី8យើងសិក្សាអំពីប្រាក់ចំណូលចិញ្ចូវដូចជាប្រាក់យើងខ្ចីធនាគារហើយត្រូវសងគេវិញឬក៏ប្រាក់ដែលយើងត្រូវការដាក់ក្នុងធនាគារដើម្បីយកការប្រាក់សម្រាប់ពេលយើងចាស់ទៅដកវាលុយរត់ត្រៃនៅក្នុងវីដេអូមួយនេះគ្រូនិពន្ធវាចប់ហើយប្រហែល9ទំព័រដូច្នេះយើងនឹងគ្រាន់តែសិក្សារូបមន្តរបស់វាហើយនឹងគ្រូបញ្យលកម្មវិធីប្រើវាចំពោះឯកសារមួយនេះចាំគ្រូបង្ហោះនៅក្នុងវេទិកាដូច្នេះចំពោះពួកសិស្សសិក្សាថ្នាក់នេះអានវាពីដើមដល់ចប់ទៅលំហាត់គោនៅក្នុងនឹងដែរចំពោះទស្សនវិជ្ជាដែលមើលវីដេអូរបស់ខ្ញុំលើកដំបូងហើយចង់ចេះវិជ្ជាអស់នេះដែរអាចចោះឈ្មោះរៀនខ្ញុំបង្រៀនមកយកលុយតែម្ដងនេះឯងឲ្យទៅចេះនិយាយហើយនឹងសរសេរអក្សរខ្មែរកម្មវិធីចោះឈ្មោះគឺនៅក្នុង YouTube description នៅក្នុងឯកសារអ្នកទាំងអស់គ្នាឃើញនៅលើកញ្ចក់នេះគឺគ្រូបញ្ចូលជាភាសាខ្មែរនឹងបង្ហាញកម្មវិធីប្រើវាទៅហើយដូចឧទាហរណ៍អក្សរ A នឹងវាមានន័យមិនទៅអា A កន្លែងនេះវាជាចំនួនកើមទាំងការប្រាក់និងដើមទុនអរគុណមួយនេះយើងប្រើសម្រាប់យើងចង់ដឹងដូចយើងដាក់ប្រាក់ក្នុងធនាគារ
ឬក៏ប្រាក់យើងខ្ចីគេអញ្ចឹងយើងត្រូវការដឹងតើតរមយើងបង់ដាច់ណាឧទាហរណ៍យើងខ្ចីប្រាក់គេ35,000,000 ដុល្លារដើម្បីសង់រោងចក្រថ្មីអញ្ចឹងហើយការប្រាក់ធម្មតាយើងខ្ចីគេគេគិតការប្រាក់ហើយយើងខ្ចីធនធានគេឬក៏បុគ្គលណាមួយអញ្ចឹងគេគិតការប្រាក់ហើយឧទាហរណ៍ថាយើងខ្ចី35,000,000អញ្ចឹងយើងខ្ចី5ឆ្នាំណាអសធីហ្នឹងគឺ5ឆ្នាំអាអិនហ្នឹងគឺចំនួនខែសងវិញដូច្នេះអ្វីៗពយល់ជាភាសាខ្មែរហ្នឹងអត់ហើយអាអលហ្នឹងគឺជាការប្រាក់ការប្រាក់ធម្មតាធនាគារទៅសេជា APR APR ហ្នឹងអសកាត់របស់វាក៏គ្រូបញ្ចូលកន្លែងនេះដែរហ្នឹងវាគិតជាឆ្នាំនេះអសកាត់ annual percentage rate ហ្នឹងបើគេសរសេរថា APR 15% វាមានន័យថាក្នុងមួយឆ្នាំគេយកការប្រាក់យើង 15% ក៏ប៉ុន្តែធម្មតាធនាគារជាច្រើនគេឲ្យយើងបង់ខែឲ្យគេវិញដូចមួយខែបង់ម្ដងបើយើងមិនបង់គេគេផាកគេអីយ៉ាងទៅដូច្នេះបើមួយខែបង់ម្ដងមួយឆ្នាំគឺយើងបង់12ខែដូច្នេះអាលេខនេះតើយើងចែកវាបានន័យថាបើការប្រាក់ APR 15តើយើងយកអា15ហ្នឹងចែកឲ្យ12វាចិនចម្លើយមកឲ្យ5ចម្លើយរបស់វាហ្នឹងគឺជាភាគរយដើម្បីយើងប្រើរូបមន្តនេះគណនាវាវាមិនអាចគណនាជាភាគរយបានទេណារូបមន្តអស់នេះតើតើយើងដូរអាលេខហ្នឹងទៅជាចុចពងដូច្នេះអាចចម្លើយតើយើងរកឃើញជាភាគរយហ្នឹងយើងចែកឲ្យ100ទៅវាចេញមកជាអាលេខចុចពងហើយដូច្នេះអាលេខអស់ហ្នឹងយើងគាត់ថាវាយវាបញ្ចូលក្នុងនេះទៅគឺចម្លើយយើងចេញមកហើយហើយអាចចំណុចមួយគ្រូគិតអំពីអាថ្នាក់យើងមួយនេះឧទាហរណ៍ការគ្រូរៀននៅពីក្មេងសាលាតម្រូវឲ្យរៀនមួយឆ្នាំពីរឆ្នាំអីចឹងចុះអាថ្នាក់យើងរៀនពី3មេរៀនអាចយល់ដែរគ្រូយល់ថាឲ្យតពួកសិស្សធ្វើលំហាត់គឺអាចយល់ហើយជាពិសេសដូចជាសាលាអ្នកទាំងអស់គ្នាធ្លាប់រៀនពីក្មេងអីដឹងទៅហើយវារៀនអាចចំណុចមិនបានការច្រើនពេកដូច្នេះចំពោះថ្នាក់យើងគឺគ្រូបង្រៀនអ្វីដែលវាមានប្រយោជន៍ចំពោះជីវិតរបស់យើងហើយបើខ្លួនឯងចង់ចំណាយពេលសិក្សាទ្រឹស្ដីអាវិជ្ជាអីអស់ហ្នឹងថែមទៀតអាចទិញសៀវភៅមើលបានទេអាចមកចោះហ្នឹងនោះក៏មិនដែរគ្រាន់តែចង់ចាំថាអ្វីដែលយើងចេះហើយមិនយកទៅប្រើការអាហ្នឹងយើងវាចំណាយពេលខាតពេលអន់ពេលទៅវិញពោះចេះទៅក៏មិនដឹងយកទៅប្រើការអីដែរអញ្ចឹងហើយបានស្ថាបយើងចំណាយពេលសិក្សាអ្វីដែលយកទៅប្រើការអ្វីដែលយកទៅប្រើការដូចឧទាហរណ៍យើងត្រូវការទិញផ្ទះទិញឡានទិញដីទិញខ្សែចំការឬក៏ចំការយើងត្រូវការដើមទុនដើម្បីពាណិជ្ជកម្មអីយ៉ាងហើយយើងវាអត់លុយរាប់ម៉ឺនរាប់លានទោះយើងខ្ចីធនាគារហើយអាធនាគារហ្នឹងគេមិនឲ្យយើងខ្ចីទៅទេគេទារការប្រាក់យើងពីអីហ្នឹងអស់ហើយដូច្នេះវាចំណុចសំខាន់យើងត្រូវការបញ្ជាក់ចម្លើយអស់ហ្នឹងដែរមិនមែនធនាគារគេទារយើងបង់ខែប៉ុណ្ណាយើងចេះតែបង់តាមហ្នឹងឯងចំការទៀតអាធនាគារនឹងវាកណនីលេខខុសវាមិនមែនបោកប្រាស់យើងទេវាកណនីលេខខុសក៏ប៉ុន្តែយើងដល់ពេលយើងចេះអាទ្រឹស្ដីអស់នេះដែរយើងគួរតែបញ្ជាក់វាព្រោះបើលេខ1បូក2អាធនាគារប្រាប់យើងថា5បើយើងប្រើទ្រឹស្ដីតែ1ហេតុអ្វីចម្លើយ5ដូច្នេះយើងត្រូវតែសួរយើងត្រូវតែឆ្ងល់ហើយបើយើង0ឈឹង1បូក2គេប្រាប់ចម្លើយ5យើងទទួលយក5ហ្នឹងឯងអាហ្នឹងវាចូលទីងងសក្សាដែរយើងវាងងឹតឈឹងដោយសាររូបមន្តអននេះគ្រូសរសេរជាភាសាខ្មែរបញ្ចូលហើយនឹងមានឧទាហរណ៍អស់ទៅហើយដូច្នេះយើងមិនបាច់ចំណាយពេលច្រើនគ្រូធ្វើជំហានជំហានឲ្យមើល
ជំនួយគឺធ្វើអាមួយនេះឲ្យមើលចុះអារូបមន្តទី2នេះរូបមន្តទី2យើងអាចសរសេរវាដូចនៅលើនេះហើយឲ្យໄວបញ្ចូលជាភាសាអង់គ្លេសកន្លែងហ្នឹងហើយគ្រូបកជាភាសាខ្មែរខាងក្រោមនេះហើយអារូបមន្តដែលអ្នកទាំងអស់គ្នាឃើញនេះអារូបមន្តអស់នេះគ្រូដកស្រង់វាពីសៀវភៅវិស្វករដែលការគ្រូរៀនប្រហែល40ឆ្នាំមុនហ្នឹងដែលសាលាគេតម្រូវឲ្យរៀនហ្នឹងដូច្នេះអារូបមន្តអស់នេះគឺពួកវិស្វករហើយនឹងពួកធនធានគីនៅសហរដ្ឋអាមេរិកប្រើហើយអាចំណុចខ្សោយអាចំណុចអីរបស់វានឹងគ្រូពញ្ញុលក្នុងឯកសារនេះអស់ទៅហើយដូច្នេះអានវាឲ្យមកចោតទៅហើយបើមានសំណួរអីសរសេរសួរក្នុងវេទិកាអូខេមើលគ្រូប្រើមួយនេះអារូបមន្តមួយនេះធ្វើជាឧទាហរណ៍ឲ្យមើលហើយនឹងប្រើ octave នឹងពញ្ញុលលក្ខណៈពិសេសថ្មីមួយចំពោះ octave ផងនេះជាឧទាហរណ៍ទី1សាសូណាបច្ចុប្បន្ននេះអាយុ19ឆ្នាំហើយសូណាមានលុយ30,000ដុល្លារចង់ដាក់នៅធនាគារយកការប្រាក់ដើម្បីដល់អាយុ65ទៅមិនខ្វល់អត់លុយចាយពីព្រោះអីមិនថាយើងអាយុប៉ុន្មានទេឲ្យតែប្រទេសចាយលុយគឺយើងត្រូវការលុយឲ្យមិនថាក្មេងមិនថាចាស់ទេហើយក្នុងឧទាហរណ៍នេះយើងគិតថាមានធនាគារមួយហៅថាធនាគារ ABCគេឲ្យការប្រាក់ APR 2% ហើយមួយខែធនាគារកាត់ការប្រាក់ម្ដងហើយយើងចង់ដឹងថាបើសិស្សសូណាដាក់លុយពីបច្ចុប្បន្ននេះណាយកលុយ30,000ដុល្លារហ្នឹងទៅដាក់ក្នុងធនាគារហើយដាក់វាចោលទៅដាក់ដល់ខ្លួនឯងអាយុ65ហ្នឹងតើវាអាចកើនការប្រាក់ប៉ុន្មានណានេះសំណួររបស់យើងតើវាអាចការកើនការប្រាក់ប៉ុន្មានបើសិស្សសូណាយកលុយ30,000ដុល្លារហ្នឹងតើតធនាគារហាធនាគារវាឲ្យ APR ការប្រាក់ 2% ដូច្នេះយើងនឹងចំណាយពេលនេះគណនីវាយើងប្រាទ្រឹស្ដីខាងលើនេះណាទ្រឹស្ដីនេះហើយអានេះគ្រូសរសេររួចឲ្យមើលអស់ទៅហើយណាយើងចង់ដឹងថានៅពេលសាសនាអាយុ65ហ្នឹងតើលុយកើនប្រមាណបើយកអាលុយ30,000ដុល្លារហ្នឹងទៅដាក់ចោលក្នុងធនាគារហាធនាគារវាឲ្យការប្រាក់ 2% ដូច្នេះអានេះអា A ហ្នឹងគឺចំនួនយើងចង់ដឹងតើប្រាក់ហ្នឹងកើនប្រមាណទាំងដើមទាំងការណាទាំងដើមទាំងការកើនប្រមាណនៅពេលសាសនាអាយុ65ដូច្នេះពេលវេលាអា T ហ្នឹងគឺពេលវេលាណាអា T កន្លែងនេះគឺពេលវេលាដូច្នេះយើងអាចយកអាយុ65ដកនឹងអាយុបច្ចុប្បន្នគឺ46ឆ្នាំបានន័យថាអាលុយ30,000ដុល្លារហ្នឹងយើងយកទៅដាក់ចោលក្នុងធនាគារ46ឆ្នាំហើយគេឲ្យអាការប្រាក់ 2% ហើយអាការប្រាក់ហ្នឹងវាធម្មតាគឺវាមានកម្មវិធីកើនដូច្នេះអាហ្នឹងហៅថា N ណា N កន្លែងនេះហើយ N ហ្នឹងជាអ្វីអានេះគ្រូបញ្ចូលរួចទៅហើយធនាគារខ្លះគឺគេកើមការប្រាក់នឹង1ខែម្ដងឬក៏3ខែម្ដងឬក៏6ខែម្ដងឬក៏1ឆ្នាំម្ដងដូច្នេះយើងត្រូវការអានកុងត្រាដែលធនាគារប្រាប់យើងហ្នឹងដើម្បីយើងកែលេខត្រឹមត្រូវព្រោះបើធនាគារកើមការប្រាក់ឲ្យយើង3ខែម្ដងហើយយើងទៅប្រើទ្រឹស្ដីនេះយើងកែលេខវា1ខែម្ដងអានោះវាខុសបាត់ហើយមែនទេព្រោះបើយើងកែលេខ1ខែម្ដងក្នុង1ឆ្នាំវា12ខែ
ចុះបើធនាគារគេកើមគេគណនីការប្រាក់ឲ្យយើង3ខែម្ដងដូច្នេះក្នុង1ឆ្នាំវាគណនី14ដងឲ្យយើងទេហើយបើយើងប្រើលេខខុសយើងទៅប្រើលេខរបស់2ទៅវិញព្រោះបើយើងថាមួយខែគេគណនីឲ្យម្ដងដូច្នេះមួយឆ្នាំវា12ខែបាទនេះថាលេខយើងចេញមកខុសបាត់ទៅហើយព្រោះការប្រាក់យើងវាកើមរាល់ខែហ្នឹងអានោះវាខុសហើយព្រោះការប្រាក់វាកើម3ខែម្ដងដូច្នេះធ្វើមិនយើងដឹងថាវាកើម3ខែម្ដងមួយខែម្ដង6ខែម្ដងអានឹងឯងដែលក្នុងកុងត្រារបស់ធនាគារគេបញ្ចូលប្រាក់យើងតើការប្រាក់គេកើនកម្មវិធីណាកើន1ខែម្ដង3ខែម្ដង6ខែម្ដង1ឆ្នាំម្ដង2ឆ្នាំម្ដងដូច្នេះកម្មវិធីកើនហ្នឹងគេបញ្ចូលប្រាក់យើងក្នុងកុងត្រាហ្នឹងទៅហើយយើងមិនបាច់ស្មានទេបន្ទាប់មួយនេះគ្រូសរសេរវាសាថ្មីឲ្យដូចខាងក្រោមនេះដើម្បីឲ្យវាដូចខាងលើនេះដើម្បីវាដូចពណ៌ក្រូចនេះដើម្បីងាយស្រួលអានអូខេយើងនឹងលុបអានេះចោលវិញព្រោះអានេះអត់ត្រូវការទេព្រោះអាក្រោមបន្ទាត់ក្រោមដូចតែគ្នាដូច្នេះក្នុងឧទាហរណ៍យើងមួយនេះយើងត្រូវការរោគ A យើងដឹងថាសសូណាមានប្រាក់30,000ដុល្លារការប្រាក់គេឲ្យ 2% ហើយដើម្បីយើងប្រើរូបមន្តនេះព្រោះតែយើងដូរអាភាគរយហ្នឹងទៅលេខជប៉ុនដូច្នេះយើងយកអា2ហ្នឹងចែកឲ្យ100ទៅវាចេញមក0.02ហើយចំពោះ T គឺពេលវេលាដែលយើងຕົកលុយក្នុងធនាគារហ្នឹងគឺຕົកចោល46ឆ្នាំព្រោះសាសនាឥឡូវអាយុ19ហើយចង់ຕົកវាចោលដល់អាយុ65ដូច្នេះយើងគ្រាន់តែយក65ដល់19ហ្នឹងទៅវាចេញ46មកហើយហើយអានេះគឺចំនួនការប្រាក់កើនដូច្នេះក្នុងឧទាហរណ៍នេះអាធនាគារវាកើនមួយឆ្នាំម្ដងហើយមកយើងអានណាដូចជាចងចាំយើងអានកុងត្រារបស់វាដើម្បីយើងដឹងលេខពិតប្រកបតើគេគណនាយ៉ាងម៉េចដែរAPR គឺ 2% 1 ខែគឺគេគណនាការប្រាក់ឲ្យម្ដងណាដូច្នេះអានេះគាត់ជាឧទាហរណ៍ទេដូចជាធនាគារនៅសហរដ្ឋអាមេរិកអីអាខ្លាវាគណនា3ខែម្ដងឬក៏6ខែម្ដងអាចំពោះយើងយកលុយទៅដាក់ធនាគារចង់បានការប្រាក់វាឲ្យការប្រាក់យើងតិចក៏ប៉ុន្តែបើយើងខ្ចីលុយវាវិញវាគិតការប្រាក់រាល់ខែអាហ្នឹងវាកម្មវិធីពួកអរិយរោស៊ីក៏ប៉ុន្តែអាក្នុងឧទាហរណ៍យើងនេះគ្រូក្រមបញ្ចុលពិនិត្យអាកុងត្រាហ្នឹងឲ្យស្រួល4ព្រោះអាការប្រាក់ហ្នឹងបើយើងគណនាវាខុសចំណោលយើងវាចេញមកខុសហើយដូច្នេះក្នុងឧទាហរណ៍នេះការប្រាក់គឺគណនា1ខែម្ដងបាទ1ខែម្ដងបានន័យថាក្នុង1ឆ្នាំវា12ខែបានន័យថាការប្រាក់ហ្នឹងគឺវា12ខែ12ដងដូច្នេះក្នុងឧទាហរណ៍យើងនេះយើងអាចគណនាគាត់ទៅវាយលេខបញ្ចូលក្នុងអារូបមន្តរបស់យើងនេះទៅអារូបមន្តនេះគ្រូកូពីវាមកដាក់ផ្នែកនេះវិញដើម្បីងាយស្រួលអានដូច្នេះ P ហ្នឹងគឺចំនួនដែលសាសនាមាន30,000ដុល្លារអាលេខ1ហ្នឹងយើងគ្រាន់យកមកផ្នែកនេះអា0.02ហ្នឹងគឺជាការប្រាក់ APR វាចំនួន12ខែអានឹង12ខែហើយអា T ហ្នឹងគឺយើងគណនាទៅវា46ឆ្នាំហើយចងចាំយើងបាននិយាយគ្នាពីលើគឺ
ការប្រាក់គេគណនាឲ្យមួយខែម្ដងដូច្នេះវាមួយឆ្នាំ12ខែយើងយកអា12ខែហ្នឹងគុណនឹង46ឆ្នាំវាចេញអា NT ហ្នឹងមកឲ្យដូច្នេះយើងគាត់ថាបញ្ចូលលេខតាមហ្នឹងឯងហើយចម្លើយគឺចេញមកប៉ុណ្្នឹងឯង75,221 ដុល្លារ8សេននេះមានន័យថាបើសសូណាមានលុយ 30,000 យកទៅដាក់ធនាគារបច្ចុប្បន្នហ្នឹងហើយបានការប្រាក់ APR 2% ហើយការប្រាក់ហ្នឹងធនាគារគេគណនាឲ្យរាល់ខែត្រមដល់សសូណាអាយុ65ហ្នឹងគឺមានលុយ 75,221 ដុល្លារបានន័យថាលុយ 30,000 នេះឡើងជាងដប់ហ៎មែនទេឡើងជាងដប់ណាបើទុកវាចោលហើយអា 2% នេះការប្រាក់មិនច្រើនហ៎អូខេឥឡូវយើងទៅរូបមន្តទី2នេះរូបមន្តទី2គឺយើងចង់ដឹងអំពីការប្រាក់អីអស់ហ្នឹងដែរវាតកតងអីអស់ហ្នឹងយើងធ្វើជាឧទាហរណ៍ដើម្បីអ្នកទាំងអស់គ្នាយល់ឧទាហរណ៍សោះវិទូត្រូវការខ្ចីធនាគារទិញម៉ូតូហុងដាថ្មីមួយអញ្ចឹងទៅហើយការប្រាក់6ខែគឺ 15% ហើយក្នុង6ខែហ្នឹងគឺសងធនាគារការប្រាក់150ដុល្លារហើយយើងចង់ដឹងថាតើសវិទូត្រូវខ្ចីធនាគារប៉ុន្មានដើម្បីទិញម៉ូតូហ្នឹងពួកអ្វីដែលយើងដឹងគឺយើងដឹងថាត្រូវការខ្ចី6ខែយើងដឹងថាគេឲ្យគេស៊ីការប្រាក់ 15% ត្រូវបង់ឲ្យដាច់ឲ្យគេវិញក្នុង6ខែហើយការប្រាក់ធនាគារ C 150ដុល្លារហើយយើងចង់ដឹងថាអញ្ចឹងយើងខ្ចីលុយគេប្រមាណទៅដើម្បីឲ្យអាលេខអស់នេះវាចេញមកអញ្ចឹងដូច្នេះយើងអាចប្រើអាទ្រឹស្ដីនេះអាទ្រឹស្ដីខាងលើហ្នឹងដូច្នេះយើងគ្រាន់តែគណនាវាតាមហ្នឹងទៅណាការប្រាក់អាយហ្នឹងគឺចំនួនការប្រាក់យើងបាននិយាយគ្នាខាងលើឲ្យការប្រាក់គេ C 150ដុល្លារដូច្នេះយើងយកអា150ហ្នឹងបញ្ចូល i ហ្នឹងណាបញ្ចូល i អា r ហ្នឹងអា r ហ្នឹងគឺអាភាគរយការប្រាក់ហ្នឹងណា r ហ្នឹងនេះភាគរយការប្រាក់ហើយគេបានបញ្ចូលរួចហើយក្នុង6ខែហ្នឹងគេយកការប្រាក់15%ក្នុង6ខែហ្នឹងដូច្នេះអា r ហ្នឹងណាអា r កន្លែងហ្នឹងដោយសារវាជាភាគរយយើងមិនអាចប្រើវាក្នុងរូបមន្តនេះបានទេព្រោះយើងចែកវា100ដូច្នេះអា15ហ្នឹងចែកឲ្យ100ទៅចម្លើយវាចេញមក0.15 ហើយអា 0.15 ហ្នឹងគឺអាលេខកន្លែងហ្នឹងគឺអា o កន្លែងហ្នឹងបន្ទាប់មកអារូបមន្តរបស់យើងវាឲ្យគុណនឹង t ហើយ t ហ្នឹងជាអ្វី t គឺពេលវេលាពួកយើងត្រូវការខ្ចីគេ6ខែណាយើងខ្ចីគេ6ខែដូច្នេះ6ខែយើងចែកឲ្យក្នុងមួយឆ្នាំវា12ខែដូច្នេះវាចែកទៅវាចេញមក 0.5 ហើយពេលអ្នកទាំងអស់គ្នាកែនេះលេខតាមហ្នឹងទៅវាចេញមក 2,000 ដុល្លារបានន័យថាបើសវិទូខ្ចីលុយធនាគារដើម្បីទិញម៉ូតូហុងដាថ្មីមួយអញ្ចឹងហើយគេប្រាប់ថាការប្រាក់6ខែនឹង 15% ហើយគេនឹងយកការប្រាក់150ដុល្លារបានន័យថាចំនួនខ្ចីគេនឹងគឺ 2,000 ដុល្លារហើយអាលេខអស់នេះអ្នកទាំងអស់គ្នាអាទ្រឹស្ដីអស់នេះអ្នកទាំងអស់គ្នាយល់មានប្រយោជន៍ទៅហើយពួកយើងត្រូវការលុយទិញម៉ូតូទិញឡានទិញផ្ទះអីអស់ហ្នឹងជួនកាលយើងវាអត់មានទ្រព្យខ្ចីធនាគារអាធនាគារហ្នឹងវាមិនឲ្យយើងខ្ចីទៅទេវាគិតការប្រាក់ហើយអាខ្លះទៅវាគិតច្រឡំអាខ្លះទៅវាបោកប្រាស់ដូច្នេះត្រូវតែយើងចេះគណនាលេខអស់នេះខ្លួនឯង
អូខេនៅរូបមន្តទី3រូបមន្តទី3ចំការហៅថា amortization amortization amortize បាទពួកសាស្ត្រាចារ្យបារាំងហ្នឹងហើយពាក្យ amort ហ្នឹងគឺងាប់ងាប់ណាងាប់បានភាសាអង់គ្លេសវាមានន័យថាបងខែហើយអឺដូចយើងទិញផ្ទះទិញអីវាថ្លៃដូចជា250,000ដុល្លារអីយ៉ាងយើងចង់ដឹងយើងបងខែមួយខែប៉ុន្មានព្រោះតើយើងដឹងអាលេខអស់ហ្នឹងបានយើងដឹងថាយើងអាចស្ទុះរួចឬអត់មែនទេព្រោះបើយើងមិនបានកែនេះលេខអីអស់នេះទេអាហ្នឹងយើងឡាយថាបងបំណុលយើងអត់មានលុយទិញអង្គច្រកឆ្នាំងឯងអាហ្នឹងវាចូលវាន់កឯងហើយចំពោះអាពាក្យអាមាត់ហ្នឹងគឺស្លាប់បានន័យថាយើងជាពាក់គេរាល់ស្លាប់បងគេរាល់ស្លាប់អានេះភាសាអង់គ្លេសវាយកពាក្យបារាំងមកប្រើចំពោះយើងកញ្ញាបងខែអស់ហ្នឹងគឺយើងប្រើរូបមន្តមួយនេះថាយ៉ា A មានន័យសម្មិច P មានន័យសម្មិច O មានន័យម៉េចអាលេខអស់ហ្នឹងគឺអាសនេះមួយនេះមួយអស់ហ្នឹងគ្រូបញ្ចូលក្នុងហ្នឹងអស់រួចទៅហើយដូច្នេះមិនបាច់បញ្ចូលម្ដងទៀតនាំទៅវិញហើយ complete អា link របស់វានេះគ្រូនឹងដាក់នៅក្នុងវេទិកាដូច្នេះចំពោះសិស្សសិក្សាឆ្នាំនេះអានវាទៅហើយធ្វើលំហាត់ទៅអនុបានចេះអូខេឥឡូវយើងយកឧទាហរណ៍ទី3នេះមកសិក្សាឧទាហរណ៍ថាសិស្សសុកលៀងទៅដណ្ដឹងក្រមុំវៀតណាមហើយឪពុកម្ដាយវៀតណាមនោះទារថ្លៃទឹកដោះគោ100,000 ដុល្លារហើយសិស្សសុកលៀងអត់មាន100,000 ដុល្លារអញ្ចឹងតើទៅខ្ចីធនាគារសិនខ្ចីធនាគារ15ឆ្នាំហើយធនាគារកត់ការប្រាក់ APR 7%ហើយយើងចង់ដឹងថាតើសិស្សសុកលៀងត្រូវបង់ខែសងគេប្រមាណបើខ្ចីគេ100,000ហើយការប្រាក់គេយក APR 7%សងគេ15ឆ្នាំហ្នឹងតើដោះសងគេមួយខែប្រមាណនៅដើម្បីឲ្យ15ឆ្នាំហ្នឹងសងដាច់ដូច្នេះយើងប្រើទฤษฎีហ្នឹងរួចហើយយើងត្រូវការដឹង A ហ្នឹងគឺគ្រូបញ្ចូលកន្លែងនេះរួចហើយអាហ្នឹងចំនួនយើងបង់ខែសងគេវិញហើយអា P ហ្នឹងគឺចំនួនយើងខ្ចីគេដូច្នេះសិស្សសុកលៀងខ្ចី100,000 ដុល្លារហើយ N ណា N អាទូទូកន្លែងនេះអាហ្នឹងអាស្វ័យគុណនោះគឺជាចំនួនដែលត្រូវសងគេវិញដូច្នេះសិស្សសុកលៀងថាចង់សងគេ15ឆ្នាំឲ្យណាស់ហើយមួយខែសងគេម្ដងដូច្នេះយើងគុណនឹង12ព្រោះមួយឆ្នាំវាមាន12ខែដូច្នេះយើងយកអា12ហ្នឹងគុណនឹង15ឆ្នាំហ្នឹងវាចេញមក180បានន័យថាអាហ្នឹងគឺ180បានន័យថាសិស្សសុកលៀងសងគេរាល់ខែវិញមួយខែម្ដងមួយខែម្ដងមួយខែម្ដងសងគេ180ខែហើយបើគិតជាឆ្នាំវាគឺ5-10ឆ្នាំហើយអា APR គឺ7%ណាអាខាងលើនោះយើងបាននិយាយរួចហើយ APR 7%ដូច្នេះដើម្បីយើងគិតវាជាការប្រាក់ប្រចាំខែព្រោះ APR ហ្នឹងវាការប្រាក់ប្រចាំឆ្នាំដើម្បីយើងគិតជាការប្រាក់ប្រចាំខែតើយើងចែកវា12ព្រោះយើងចែក12ទៅព្រោះមួយឆ្នាំវា12ខែវាចេញមកប្រហែល1%សរុប58 3.3% ក៏ប៉ុន្តែរូបមន្តនេះវាមិនអាចកំណត់បានទេភាគរយតើយើងត្រូវការដូរវាលេខចុចពុំដូច្នេះយើងចែកឲ្យ100ទៅវាចេញមកលេខចុចពុំហើយវាសរុប058 333ហ្នឹងឯងឧទាហរណ៍មួយនេះយើងនឹងប្រើ octave ដើម្បីកំណត់លេខនេះនេះជាលំហាត់ទី3អូឧទាហរណ៍ទី3និយាយអំពីសសុកលៀងខ្ចីប្រាក់ធនាគារដូច្នេះ octave យើងអូពីមកខាងឡើងតិច
នៅពេលអ្នកទាំងអស់គ្នាកណីក្នុង octave រៀនបំបែកវាកុំសរសេររូបមន្តទាំងមូលអញ្ចឹងវាពិបាកយើងទៅវិញដូច្នេះយើងអាចកណីមួយខាងលើនេះទៅអាលើហ្នឹងហៅវាថា a អញ្ចឹងទៅរួចហើយកណីខាងក្រោមហ្នឹងខាងក្រោមហ្នឹងហៅ b អញ្ចឹងទៅរួចហើយយើងអាចយកអា a ចែកឲ្យ b រួចហើយចាំមកគុណនឹង p អាហ្នឹងវាគ្រាន់តែកម្មវិធីមួយយ៉ាងទេយើងចង់កណីប្រើរូបមន្តទាំងមូលហ្នឹងក៏បានដែរវាគ្រាន់តែយ៉ាប់យើងតែពេលវាខុសទៅយើងវាពិបាកកែហើយបើវាអាចផ្ដល់ចម្លើយដូចគ្នាយើងចង់ប្រើកម្មវិធីណាដែលវាងាយស្រួលជាងអូខេយើងនឹងវាយលេខបញ្ចូល or ណាអា or ហ្នឹងយើងចង់វាយ p មកចុះ p ហ្នឹងគឺ100000ណាហើយ or ហ្នឹងយើងបានពិភាក្សាកន្លែងនេះហើយពេលយើងចែកដល់ទីអញ្ចឹងទៅវាចេញមកចេះដើម្បីយើងប្រើរូបមន្តនេះចូលតើវាត្រូវការភាគរយដូច្នេះយើងចែកឲ្យ100ដើម្បីលេខវាចេញមកចេះដូច្នេះអហ្នឹងលេខរបស់វាគឺអាហ្នឹងយើងមកអុកទៀតយើងវាយលេខហ្នឹងបញ្ចូលម្ដងមួយម្ដងមួយ p គឺ100000ដូច្នេះវា0.05មែនទេព្រោះបើ0.6វាខ្លាយទៅជាលានហើយគាត់វាយលេខចឹងយើងចុច enter ទៅវាទទួលយកហើយចុះ r យើងr គឺ APR 7% ក៏ប៉ុន្តែយើងចែកឲ្យ12វាចេញមកពួកលេខវាចែកអត់ដាច់ទៅវា0.5833333333អញ្ចឹងយើងវាមិនចង់វាយលេខនឹងបញ្ចូលយើងចង់ឲ្យ octave នឹងវាកណីឲ្យយើងវិញដើម្បីចម្លើយវាចេញមកវិញពួកយើងមិនចង់កាត់លេខពួកបើយើងកាត់លេខកថាទីវាអាចកណីលេខខុសមិនខុសឲ្យវាមិនសូវទៀងត្រង់អូខេដូច្នេះយើងយកអាលេខ7ហ្នឹងណាលេខ7ចែកឲ្យ12ណាកន្លែងនេះណាដូច្នេះយើងគ្រាន់តែសរសេរអានឹងកន្លែងហ្នឹងអញ្ចឹងរួចហើយវាមិនត្រូវការចែកឲ្យ100ដើម្បីវាដឹងដើម្បីវាចេញមកជាលេខចុចពុំដើម្បីយើងយកប្រើក្នុងអារូបមន្តនេះព្រោះអារូបមន្តហ្នឹងវាត្រូវការលេខចុចពុំវាមិនអាចទទួលលេខភាគរយបានអូខេហើយលេខហ្នឹងពេលវាចេញជាភាគរយហើយយើងចែកឲ្យ100មែនទេដូច្នេះអានេះយើងចែកឲ្យវា100អ្នកធ្វើយ៉ាងម៉េចចម្លើយវាគឺអ្នកបងប្អូនឃើញនេះ0.005ណាអានេះគ្រូសរសេរខុសកន្លែងនេះមួយ2ដូច្នេះក្នុងរូបមន្តរបស់យើងហ្នឹងយើងគ្រាន់តែបើយើងគិតដៃយើងគ្រាន់តែវាយលេខនឹងបញ្ចូលមកលេខខាងលើហ្នឹងបាទលេខខាងលើនេះយើងគ្រាន់តែដាក់វាបញ្ចូលក្នុងអារូបមន្តរបស់យើងទៅដោយសារយើងប្រើ octave នេះអ្វីដែលយើងមិនទាន់បានមើលមិនទាន់បានដាក់គឺ n មែនទេអា n នេះពួក r យើងដាក់វាកន្លែងនេះរួចហើយ p យើងដាក់ខាងលើនេះរួចហើយនេះ p 100,000 ដុល្លារហើយយើងដាក់កន្លែងនេះដូច្នេះអ្វីដែលយើងមិនទាន់បានបញ្ចូលគឺ n ហ្នឹងដូច្នេះ n យើងអាចវាយ15 x 12 ណាកណ្ដាលនេះ15 x 12ហ្នឹងយើងគាត់វាយឲ្យ octave នេះវាកណ្ដាលឲ្យយើងចម្លើយគឺ180ហើយបន្ទាប់មកយើងនឹងប្រើរូបមន្តហ្នឹងណាយើងអាចរុញទៅលើវិញនេះអារូបមន្តរបស់យើងនេះដើម្បីយើងចង់ដឹងតើសរសុកលៀងទៅបងខែមួយខែប៉ុន្មាន
បាទខ្ចីធនាគារ $100,000បង់ឲ្យគេ5-10ឆ្នាំបង់មួយខែម្ដងការប្រាក់ APR 7% ហ្នឹងដូច្នេះយើងនឹងប្រើ Octave យើងនឹងធ្វើលេខដូច្នេះអាតំបន់ខាងលើនេះយើងនឹងហៅវាថា A ចុះណា A ទូតដូច្នេះវា R គុណនឹង1បូកនឹង R មែនទេគឺហើយស្វាយគុណ Nហើយអអានៃនឹងបានមកពីណាយើងបានមកពីអរូបមន្តរបស់យើងកន្លែងនេះហើយអអហ្នឹងយើងបានបញ្ចូលវាខាងលើនេះរួចទៅហើយអអិនហ្នឹងយើងបានបញ្ចូលវារួចទៅហើយដូច្នេះអអុកទេវានឹងយកអាលេខខាងលើហ្នឹងមកកណីកន្លែងនេះណាឥឡូវយើងនឹងរកវាសាក់យើងចុច Enter វាផ្ដល់ចំណោយឲ្យយើងសរោពងសរោមួយអីចឹងទៅអាហ្នឹងអាតំបន់ខាងលើនេះណាដូចតែយើងត្រូវការឲ្យវាកណីអាតំបន់ខាងក្រោមម្ដងអាខាងក្រោមនេះយើងអាចហៅវាថា B អីចឹងទៅចាំឥឡូវយើងហៅវាថា A ណាពណ៌ Q យើងហៅវាថា A ដូចតែអា B យើងអាចសរសេរវាបើកមុខចោមួយបូកនឹង R ស្វាយគុណ N ឡនឹង1ហើយអ្នកនរគ្នាពីនិតអានឹងមើលទៅអាកន្លែងនេះគឺយើងគ្រាន់តែសេតាមកន្លែងនេះខាងក្រោមនេះណាអ្នកនរគ្នាពីនិតអារូបមុនហ្នឹងគឺអាខាងក្រោមនេះណាដូចថាយើងហើយអាចំពោះ R អាចំពោះ N អីហ្នឹងយើងបានវាយលេខនឹងបញ្ចូលខាងលើរួចទៅហើយដូច្នេះនេះវាលក្ខណៈពិសេសពេលយើងប្រើ Octaveពេលយើងប្រើម៉ាស៊ីនគិតលេខដោយ Microsoft នេះបើសិនជាយើងច្រឡំយើងអីយើងច្រឡំយើងស្អីហ្នឹងទៅយើងផ្លេចខ្លួនឯងហ្នឹងទៅយើងត្រូវកណីវាពីដើមទីមកវិញចំពោះ Octave នេះយើងអាចមើលលេខវាឃើញណាយើងអាចមើលឃើញហ្នឹងហើយយើងអាចមើលឃើញកន្លែងនេះទៀតដូចតែបើយើងវែងខ្លួនឯងយើងអាចហៅលេខហ្នឹងមកអី P នោះយើងវាយបញ្ចូលលេខប្រហែលដូចជាច្រឡំសេរ៉ូច្រើនពេកឬក៏ពេកហីយើងពិនិត្យអា P ហ្នឹងទៅគឺយើងអាចបញ្ជាក់វាកន្លែងនេះម្ដងទៀតណានេះវាពិសេសចំពោះ Octave យើងអាចដឹងប្រវត្តិរបស់វាអញ្ចឹងអូខេយើងវាយអា B នេះរួចហើយយើងគ្រាន់តែចុច Enter ទៅវាផ្ដល់ចំណោយឲ្យបាទដូច្នេះយើងអាចនិយាយថាអាខាងលើនេះវាជា A ហើយអាខាងក្រោមណាខាងក្រោមនេះគឺជា B ដូច្នេះយើងអាចវាយអា A ធំនេះអីធំយើងដាក់ចេះចោះ my answer ចេះចោះមែនទេ my answer p គុណនឹង a ចែកឲ្យ b អ្នកនរគ្នាពិនិត្យមើលអាហ្នឹងទៅយើងគ្រាន់តែយកអា p នេះណា p ហ្នឹងគឺ p នេះ a ហ្នឹងគឺអាបន្ទាត់មួយនេះហើយនឹង b ណា b នេះគឺអាបន្ទាត់មួយនេះហើយអា b ហ្នឹងគឺអាក្រោមនេះហើយអា a ហ្នឹងគឺអាមួយនេះដូច្នេះអានេះបើយើងសរសេរ code វិញដូចយើងតវាជាប់គ្នាហើយហើយយើងអាចបញ្ជាក់ថាP យើងបានវាយលេខរួចបញ្ចូលរួចទៅហើយ P កន្លែងនេះលេខ 100,000 ហ្នឹងណា P នេះហើយ A ហ្នឹងគឺកណីទៅវាឃើញចម្លើយប៉ុណ្ណឹងហើយ B នេះកណីទៅវាឃើញលេខប៉ុណ្ណឹងដូច្នេះយើងទៅសេអានេះអាកម្មវិធីគ្រូបញ្ចូលនេះវាគ្រាន់ជាកម្មវិធីមួយយ៉ាងយើងបរិភោគតម្រៃព្រោះបើយើងទៅសេទាំងមូលវាក៏បានហើយវាគ្រាន់តែបើសិនយើងធ្វើខុសទៅយើងវាពិបាកពិនិត្យខ្លួនឯងហើយនឹងកែវាខ្លួនឯងហ៎បើសិនជាយើងសរសេរវាដាច់ដាច់ទេទៅវាងាយស្រួលបើសិនជាវាយើងត្រូវការឆែកអាតំបន់ខាងលើនេះយើងអាចឆែកដៃឯងបានណាយើងប្រើម៉ាស៊ីនគិតលេខរបស់ Microsoft ឯងហ្នឹងទៅណា
ដើម្បីយើងឆែកអាតំបន់ខាងលើនេះឧទាហរណ៍ថាយើងចង់ឆែកឯខាងលើនេះលេខរបស់វាអឺ0ពង0 16619មែនឬយើងអាចបៃលេខនឹងបញ្ចូលទៅរួចហាខាងក្រោមហ្នឹងលេខវា1ពង84 89ហ្នឹងមែនឬយើងវាយលេខនឹងបញ្ចូលទៅអាហ្នឹងយើងនឹងច្បាស់បាត់ហើយណាហ្នឹងកម្មវិធីយើងបញ្ជាក់លេខរបស់យើងផងអូខេយើងវាយនេះរួចហើយយើងចុច enter ចុច enter អ្នកទាំងអស់គ្នាឃើញអីអត់ចម្លើយគឺ898 83បានន័យថាបើសសុកលៀងខ្ចីធនធាន100,000ដុល្លារដើម្បីថ្លៃទឹកអស់គោក្រុមវៀតណាមហើយនឹងសងគេវិញ180ខែការប្រាក់ APR 7% ហើយសងគេ15ឆ្នាំគឺសងគេមួយខែ898ដុល្លារ83សេនដូច្នេះបង់គេមួយខែប៉ុណ្ណឹងមួយខែប៉ុណ្ណឹងមួយខែប៉ុណ្ណឹងគ្រប់15ឆ្នាំគឺសងអាតម្លៃ100,000ហ្នឹងដាច់ហើយនៅចម្ពោះក្នុងក្រោយនេះយើងនឹងសិក្សាកម្មវិធីសរសេរលេខដើម្បីងាយស្រួលអានអ្នកនរគ្នាមើលអាកម្មវិធីគ្រូសរសេរកន្លែងនេះនៅពេល100,000អញ្ចឹងយើងដាក់អាក្បៀសនេះមកវាសំណុកអានមែនទេបើយើងសរសេរជាប់គ្នាអញ្ចឹងវាមិនខុសអីទេវាគ្រាន់តែយើងពិបាកអានថាលេខខ្លះវាមានសរោច្រើនក៏វាច្រើនខ្ទង់ដូច្នេះយើងវាពិបាកអានហើយបើយើងដាក់អញ្ចឹងទៅយើងគាត់ដាក់លេខនេះអូអានេះ1 billion មែនទេ1កោតណាហើយតែយើងដាក់កោតពួរសរោវា9នោះអានេះសរោ3អានេះសរោ3អានេះសរោ3 3 rong 9គាត់មិនដឹងថាយើងអត់ដាក់អាក្បៀសយើងឡាយតែរាប់សរោសិន view យើងអញ្ចឹងដូច្នេះនៅចម្ពោះចុងក្រោយនេះយើងនឹងសិក្សាកម្មវិធីឲ្យ octave សរសេរលេខក្បៀសឲ្យយើងព្រោះវាអត់មានកម្មវិធីសរសេរក្បៀសទោះតែយើងសរសេរ code ឧទាហរណ៍ថាលេខរបស់យើងយើងថា C ចុះមែនណាគ្រូ writer តបតបសារសិស្សក្នុងថ្នាក់សរសេរកណាសរសេរអក្សរខ្មែរដល់បកមក octave វិញវាអត់ទទួលអូខេទៅបិទវាសិនហើយបើកវាម្ដងទៀតសិនឧទាហរណ៍ថាលេខរបស់យើងយើងហៅថា C ចុះមែនទេ1 2 3 4 5 6 7 8យ៉ា8 9លេខរបស់យើងយ៉ាងដូចយើងចុច enter ទៅអ្នកនរគ្នាឃើញវាសរសេរយ៉ាងឲ្យយើងឯងក៏មិនដាច់យើងចង់សរសេរ1 2 3 4 5 6 7 8យ៉ាអានោះសរសេរដាច់កញ្ចក់កុំព្យូទ័រអូខេគ្រូរុញយ៉ាងនេះមកណាតិចសិនដាក់វាទាំងនេះចុះអូខេឧទាហរណ៍លេខរបស់យើង1 2 3 4 5 6 7 8 9ណាលេខខ្លိုင်းហ្នឹងហើយយើងត្រូវការដាក់ក្បៀសវាញ៉េះហ្នឹងអាយ៉ាហើយយើងដាក់ក្បៀសញ៉េះក្បៀសញ៉េះពួកយើងរាប់ពីស្ដាំទៅឆ្វេង1 2 3យើងដាក់ក្បៀសម្ដង1 2 3យើងដាក់ក្បៀសម្ដង1 2 3យើងអត់មានក្បៀសទេពីព្រោះឲ្យវាអត់មានអាទី4នោះដូច្នេះយើងចង់ទៅសេដាក់ក្បៀសវាអញ្ចឹងរាល់ទៅពេល3ក្បៀស3ក្បៀសគេយើងបានវាយលេខបញ្ចូលកន្លែងនេះរួចហើយយើងដាក់ថា1 2 3 4 5 6 7 8 9អញ្ចឹងយើងអាចដូរវាទៅជា string ពីព្រោះអី octave វាមិនអាចដាក់ក្បៀសឲ្យយើងបានទោះតែយើងសរសេរ code ឲ្យវាអានឹងដូចអ្នកទាំងអស់គ្នាសិក្សាថា CSE នោះដល់ហើយយើងប្រើ string
string dot format ហ្នឹងបានចាំហើយអាហ្នឹងមេរៀន CSE 099 string format ហើយបាទអ្នកនរគ្នាភ្លេចមើលអាមេរៀនហ្នឹងទៅអាហ្នឹងកម្មវិធីដែលយើងសរសេរចង់បានប្រមាណខ្ទង់ចង់ឲ្យវាក្បៀសយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងដូចថានេះវាដូចគ្នាអញ្ចឹងគាត់ណាគ្រូធ្វើឲ្យមើលយើងប្រើ octave នេះដូចថាយើងអាចសរសេរយើងចង់ s ហ្នឹងគឺ string យើងចង់បោះពុំ string យើង format វាformat អានេះកម្មវិធីដែលយើងសរសេរវាយើងចង់បាន4ខ្ទង់ហើយ c អ្នកអរគ្នាឃើញអីអត់នៅពេលយើងសរសេរកម្មវិធីហ្នឹងវាយកអាលេខដដែលហ្នឹងឯងឯងគ្រាន់តែវាដូរ format ព្រោះយើងប្រាប់វាថាយើងចង់យកអាលេខហ្នឹងដូរវាទៅជា string មកឬហើយបោះពុំប្រើ format ថ្មី format ថ្មីហ្នឹងយើងចង់បានដាក់0 4ខ្ទង់ពីក្រោយអីយ៉ាងទៅហើយអា c ហ្នឹងគឺអាលេខហ្នឹងឯងវាជាវាសរសេរសារថ្មីឲ្យយើងយ៉ាងហ្នឹងអូខេបន្តមកយើងនឹងប្រាប់វាថាយើងចង់បានក្បៀសពីព្រោះឲ្យយើងចង់ដាក់ក្បៀសកន្លែងនេះហើយក្បៀសកន្លែងនេះហ៎ជាចំពោះអាលេខរបស់យើងនេះគឺ1 2 3ក្បៀស4 5 6ក្បៀស7 8 9អត់ក្បៀសទេព្រោះអាហ្នឹងវាលេខចុងកទុយហ៎ហើយពង0 0 0ចឹងមកណាអូខេយើងនឹងធ្វើជំហានហ្នឹងអូខេយើងនឹងប្រើ string ហ្នឹងយើង format វាកម្មវិធីយើង format អា string នេះយើងប្រើ function របស់អា octave នេះអា flip lr flip ហ្នឹងភាសាអង់គ្លេសបានន័យថាពិចារណាព្រោះលេខយើងសរសេរលេខពីឆ្វេងទៅស្ដាំហើយណាយើងសរសេរ1 2 3 4 5 6 7 8 9អញ្ចឹងក៏ប៉ុន្តែដល់ពេលយើងត្រូវការដាក់អាក្បៀសនេះយើងអត់រាប់ពីឆ្វេងទេយើងរាប់ពីស្ដាំមកវិញអាពាក្យបច្ច្រាស់ហ្នឹងអាភាសាអង់គ្លេសវាហៅថា flip ហើយអា flip lr ហ្នឹង l ហ្នឹងគឺភាសាអង់គ្លេសថា left ហ្នឹងឆ្វេង r ហ្នឹងគឺ right ហ្នឹងគឺស្ដាំវាមានន័យថាយើងចង់ត្រឡប់អាឆ្វេងទៅស្ដាំណាពួកលេខយើងសរសេរពីឆ្វេងក៏ប៉ុន្តែយើងប្រាប់វាយើងចង់ឲ្យវាត្រឡប់មកពីស្ដាំមកវិញโอเคពេលយើងទៅសេអា flip អានឹងអា function របស់ octave រួចហើយយើងប្រើអា regular expression regular expression បាទអ្នកខ្លះគេភ្លេចមើលអាមេរៀនចាស់របស់យើងអានេះយើងសិក្សានេះតាំងពីឆ្នាំ2018មែនអាមេរៀន CSE 099មេរៀនទី35 regular expression ហ្នឹងដូចតែបាទអ្នកខ្លះគេភ្លេចអាមួយហ្នឹងបកក្រោយមើលអាប្រធាននេះវិញទៅដូចតែរឿងអស់នេះឯងដែលអ្នកនរគ្នាអាចយល់អា CSE វាមានប្រយោជន៍ចំពោះយើងហ៎វាប្រើការបានគ្រប់ប្រធានអូខេយើងនឹងទៅអា octave របស់យើងនេះវិញហើយយើងចង់ប្រើ regular expression ហ្នឹងចំពោះអាលេខខាងលើហ្នឹងអា1 2 3 4 5 6 7 8 9ហ្នឹងដែរយើងដូរវាទៅជា string ហ៎ហើយយើងផ្ដល់អា format regular expression ហ្នឹងយើងប្រាប់វាថាយើងចង់ឲ្យវារាប់ពីអាលេខចុចពងមកអាលេខចុចពងគឺចន្លោះលេខ9ណាលេខ0នេះណាហើយធ្វើមកយើងដឹងថាដាក់អា slash d លេខបូកលេខស្អីអស់ហ្នឹងអាហ្នឹងឯងអាមេរៀនចាស់របស់យើងនេះណានេះអាមេរៀននេះ
អានឹងយើងសិក្សាអំពី regular expression នឹងរួចទៅហើយដូច្នេះយើងមិនចំណាយពេលច្រើនពិភាក្សាប្រធានមួយហ្នឹងអឺបន្ទាប់មកយើងត្រូវការឲ្យវាដាក់ក្បៀសលេខ3ខ្ទង់ម្ដងបាទណាដូចលេខ1 2 3 4 5 6 7 8 9អញ្ចឹងយើងដាក់ក្បៀសណា3លេខ3ខ្ទង់យើងដាក់ក្បៀស1លេខ3ខ្ទង់យើងដាក់ក្បៀស1ដូច្នេះយើងត្រូវការសរសេរបញ្យលអោកទីនេះយើងថាយើងចង់ដាក់ខ្ទង់ដាក់ខ្ទង់នឹង3លេខម្ដង3លេខម្ដងហើយលេខវាជា D D នឹងអសកាត់ digit D D អានឹងមេរៀនចាស់ណាមេរៀនទី35ហ្នឹង digit digit នឹងបកប្រែថាលេខព្រោះយើងចង់ឲ្យវាធ្វើការចំពោះលេខយោដូច្នេះយើងដាក់ថាលេខ3ខ្ទង់អបិដាក់ក្បៀសម្ដងដូចតែយើងគ្រាន់តែ to say a regular expression ចឹងឯងបាទបងកញ្ចក់ច្រើនពេកអឺរាប់បងកញ្ចក់ខាងឆ្វេងនេះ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 បិទជាមួយនេះអានេះបិទជាមួយអានោះអូខេយើងពិនិត្យបងកញ្ចក់សិនអាបងកញ្ចក់មួយនេះអានេះគូអានេះអានេះគូអានេះអានេះគូអានេះអូខេអានេះយើងដាក់បងកញ្ចក់លើអានេះក៏មួយដែរមួយវាហើយអាមួយនេះគូអាមួយនេះអាមួយនេះអូខេផៃត្រូវហើយអូខេអគ្រប់ផ្លិចអាកន្លែងនេះមួយយើងត្រូវ flip វាម្ដងទៀតអូខេព្រោះអូខេត្រូវហើយព្រោះពេលយើងប្រើ flip ហ្នឹងវាត្រឡប់លេខឆ្វេងទៅស្ដាំបន្ទាប់មកយើងត្រូវការវាត្រឡប់មកវិញពីស្ដាំទៅឆ្វេងព្រោះអ្នកនរគ្នាគិតចេះដូចវងមូលបើយើងទៅសេះអសខញ៉ែបើយើងមើលអញ្ចឹងវាអសខឲ្យមែនទេអឺចំពោះសាស្ត្រសិក្សាថ្នាក់ខេតយល់ចំណុចនេះហើយបើយើងប្រវល់អសខនឹង180ដឺក្រីនៅពេលយើងប្រវល់វា180ដឺក្រីអសខនឹងវាคล้ายទៅចេះទៅវិញមែនទេព្រោះវាប្រវល់180ព្រោះយើងត្រូវការប្រវល់វា180វិញម្ដងអាយើងប្រវល់អា180លើកដំបូងនោះយើងចង់ធ្វើកិច្ចការវាធ្វើអីធ្វើទៅក្នុងលក្ខណៈនេះយើងចង់ដាក់អលេខដាក់ក្បៀសហ្នឹងដូច្នេះនៅពេលយើងប្រើកម្មវិធីត្រឡប់នេះលេខធាតុដើមនេះមែនទេលេខធាតុដើមដល់ពេលយើងប្រើ function flip ហ្នឹងវាសរសេរ89យ៉ាមិនសរសេរខុសអ9 8 7 6 5 4 3 2 1វាពេលយើងប្រើ flip ហ្នឹងវាសរសេរលេខហ្នឹងហើយដូច្នេះហើយបានជាយើង
ា regular expression របស់យើងហ្នឹងយើងឲ្យវាធ្វើកិច្ចការ flip string ហ្នឹងយើងឲ្យវា flip លេខបច្ច្រាសហ្នឹងរួចហើយវាដាក់ក្បៀនចេះវាដាក់ក្បៀនចេះពេលវាធ្វើកិច្ចការហ្នឹងរួចហើយយើងឲ្យវា flip ម្ដងទៀតដើម្បីអាលេខហ្នឹងយើងអានរៀង1 2 3 4 5 6 7 8 9បានន័យថាយើងត្រឡប់វា180 degree 2 ដងម្ដងយើងត្រឡប់ចេះដើម្បីធ្វើកិច្ចការរួចហើយបានយើងត្រឡប់វាម្ដងទៀតណាដើម្បីឲ្យវាខ្លាយទៅអសខវិញដូច្នេះអាលក្ខណៈរបស់វាយ៉ាងហ្នឹងយើង flip ម្ដងអា string ហ្នឹងដើម្បីយើងធ្វើកិច្ចការ regular expression ហ្នឹងទៅពេលវាដាក់អាក្បៀនហ្នឹងអស់ហើយយើងឲ្យវា flip ម្ដងទៀតដើម្បីឲ្យវាទៅអាធាតដើម1 2 3 4ហ្នឹងវិញអូខេយើងនឹងធ្វើកិច្ចការនេះហើយយើងចុច enter ចុច enter នេះស្អីគេខ្វះអីអីចេះមើលមើលអូអានេះវាទៅខ្វះ parameter មួយទៀតយើងផ្ដល់ string ឲ្យវាបាទគេថាយើងផ្ដល់អា string នេះឲ្យហើយយើងដាក់ comma បាទគេថាយើងដាក់ comma វាត្រូវការលំនាំលំនាំយើងផ្ដល់ឲ្យវាកន្លែងនេះហើយនឹងវាត្រូវការ wrap string អា wrap string ហ្នឹងគឺអា string បញ្ចប់ហ៎អូខេគឺយកអានេះហើយយើងហៅ function ហ្នឹងមកថែមទៀតវាត្រូវការបញ្ចប់អូខេអានេះជា string យើងដាក់ត្រូវការដាក់ quote អូខេអានេះអានេះអូខេអានេះបងបញ្ចប់ច្រើនពេកអូខេចុច enter ចាំមើលត្រូវអត់ត្រូវបាត់អូខេអ្នកនរគ្នាពីលើដល់ហ្នឹងឯនេះអាលេខធាតុដើមរបស់យើងមិនចេះមែនទេដល់ពេលយើងសរសេរ regular expression ហ្នឹងវាដាក់ក្បៀសក្បៀសហ្នឹងឲ្យយើងនេះគេដាក់ក្បៀសក្បៀសហ្នឹងឲ្យយើងនេះបានន័យថាa cold regular expression ហ្នឹងគឺអញ្ចឹងឯងហើយអានឹងដូចគ្រូប្រាប់មកអញ្ចឹង regular expression ហ្នឹងយើងសិក្សាពីឆ្នាំមុនរួចមកហើយដូច្នេះបាទអ្នកទាំងអស់គ្នាភ្លេចមើលអាមេរៀនហ្នឹងហើយមើលអាឯកសាររបស់អាហ្នឹងទៅអានេះវាមានប្រយោជន៍ចឹងអ្នកទាំងអស់គ្នាអាចឃើញអា octave នេះវាពួកអ្នកប្រាជ្ញពួកវិទ្យាសាស្ត្រឯប្រើខកប៉ុន្តែវាអត់មានអាលក្ខណៈដែលយើងចង់ធ្វើហ្នឹងហ្នឹងចង់ដាក់ក្បៀសហ្នឹងហ្នឹងក៏ប៉ុន្តែអាលក្ខណៈអ្វីវាខ្វះខាតយើងអាចដកស្រង់ពីអាវិទ្យា C sharp ហ្នឹងមកបានមែនទេអា C sharp វាជួយប្រគ្រប់ដូច្នេះយើងចង់ធ្វើអីក៏បានដែរហើយតែយើងចេះវាស្ទាត់ហើយអាចំពោះអា flip អីអស់ហ្នឹងបាទអ្នកទាំងអស់គ្នាភាំងអត់សូវយល់អាហ្នឹងអានឯកសាររបស់វានេះណាតែឯកសាររបស់វាវាយថាពាក្យហ្នឹងទៅវាបញ្យលកម្មវិធីប្រើបញ្យលអីអស់បាត់ហើយហើយបាទវាយខុសដូចគ្រូវាយឲ្យមើលមិញហ្នឹងវាប្រាប់ក្នុងហ្នឹងទៅហើយថាយើងប្រើវាខុសកម្មវិធីប្រើត្រូវគឺកម្មវិធីនេះហើយកម្មវិធីនេះណាដល់ពេលយើងយល់វាចឹងអូយើងដឹងខ្លួនថាយើងធ្វើខុសអីបាត់ហើយយើងភ្លេចអាហ្នឹងបានតិចអូខេនៅទីបញ្ចប់នេះគ្រូបញ្យលអំពីលំហាត់យើងបន្តិចយើងមាន3លំហាត់ហើយវាយដែលការតម្រូវអីនឹងគ្រូសរសេរវារួចអស់ទៅហើយចាំបង្ហោះវាក្នុងវេទិកានៅពេលយើងកណីចម្លើយយើងគួរតែមានកម្មវិធីបញ្ជាក់ចម្លើយរបស់យើងដោយការម៉ាស៊ីនគិតលេខ HP ណា HP លេខ 12C នេះគឺម៉ាស៊ីនគិតលេខកណីអំពីប្រាក់ចិញ្ចោការប្រាក់អីអស់ហ្នឹងដោយអាមេរៀនយើងសិក្សាមួយនេះហើយអា model មួយនេះHP 10B លេខ2ហ្នឹងក៏វាធ្វើកិច្ចការបានដូចអានេះដែរអាពីរនេះហ្នឹងណាដូចថាបើអ្នកទាំងអស់គ្នាមានអាម៉ាស៊ីនគិតលេខប្រព័ន្ធដែលអាចគិតលេខហ្នឹង
នៅពេលយើងសរសេរ code គណនីធ្វើឲ្យលំហាត់អីអស់នេះហើយក៏យើងមានកម្មវិធីបញ្ជាក់វាផងនៅពេលយើងបញ្ជាក់វាថាឃើញត្រូវហើយអាហ្នឹងយើងអាចទុកចិត្ត code របស់យើងកម្មវិធីរបស់យើងហើយដូចជាយើងត្រូវការបញ្ជាក់ចម្លើយរបស់យើងប្រើវត្ថុផ្សេងទៅវិញដោយថាវត្ថុនេះគឺមិនមែនក្រុមហ៊ុនយើងអ្នកផលិតទេក្រុមហ៊ុនផ្សេងគេអ្នកផលិតហើយបើចម្លើយយើងវាចេញមកដូចគ្នាអាហ្នឹងយើងអាចទុកចិត្ត code របស់យើងចម្លើយរបស់យើងបានហើយហើយវាមានអាម៉ាស៊ីនគិតលេខច្រើនទៀតអាចគណនាការប្រាក់ចិញ្ចូលអីហ្នឹងក៏តែអានេះគ្រូគ្រាន់តែបង្ហាញអាវត្ថុដែលគ្រូធ្លាប់ប្រើនេះណាដោយអាមួយនេះក៏អាចគណនាបានដែរហើយអាមួយនេះក៏អាចបានដែរហើយលំហាត់ទី2គឺនៅនឹងលំហាត់ទី3គឺនៅនឹងអស់ហើយដូចតែអ្នកទាំងអស់គ្នាដែលសិក្សាថានេះធ្វើលំហាត់ហ្នឹងទៅបើចង់ចេះវិជ្ជាហ្នឹងហើយចង់ចាំរាល់ពេលមានលំហាត់គឺថាយើងត្រូវការសិស្ស10នាក់ធ្វើលំហាត់តាមការតម្រូវដើម្បីយើងមានមេរៀនថ្មីចេញទៀតអូខេមេរៀនយើងចប់ត្រឹមនឹងឯងថ្ងៃនេះហើយបើអ្នកទាំងអស់គ្នាមានសំណួរអ្វីសរសេរសួរក្នុងវេទិកាទៅខ្ញុំជាសុខាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកអរុនសុស្ដីសាយ័នសុស្ដីរីត្រៃសុស្ដីសូមជម្រាបលា